OK ទាំងអស់គ្នាថ្ងៃនេះលោកគ្រូសុំឆ្ងល់ម្ដងឆ្ងល់ពី unearned revenue ណាអឺតើសាច់រឿងទាំងអស់នេះសិតតែជា unearned revenue ឬមួយក៏យ៉ាងម៉េចឧទាហរណ៍ថាភ្ញៀវចូលហាងកាហ្វេហើយគាត់គាត់ download app ហើយគាត់បង់លុយនៅ app ហ្នឹងមុនណាគាត់បង់10រៀល20រៀលតែគាត់អត់បានទិញកាហ្វេទេតើទិញ app ហ្នឹងមុនហើយបង់លុយទៅមុនអញ្ចឹងណាហើយតតែពេលណាដែលគាត់នឹកឃើញចង់ញ៉ាំកាហ្វេគាត់កម្ម៉ង់តាម app ហ្នឹងទៅគេកាត់លុយពី app ហ្នឹងហើយអញ្ចឹងសួរថាការបង់លុយមុនហ្នឹងអាហ្នឹងបង់លុយបែបហ្នឹងគេហៅ unearned revenue ឬមួយក៏អត់ហើយមួយទៀតឧទាហរណ៍ថាភ្ញៀវគាត់កក់លុយហ៎មកគាត់ទិញអីវ៉ាន់គាត់ទិញអីវ៉ាន់ពីយើងជាពិសេសអ្នកលក់អនឡាញគាត់ទិញអីវ៉ាន់ពីយើងប៉ុន្តែគាត់កក់លុយឲ្យយើងតែ20ឬ30%មុនទេយើងបានលុយនឹងមុនតើយើងដឹកអីវ៉ាន់ឲ្យគាត់ហើយបានគាត់ឲ្យលុយយើងហើយអញ្ចឹងណាអញ្ចឹងអា20 30%ហ្នឹងយើងហៅ unearned revenue ដែរឬមួយក៏យ៉ាងម៉េចមើលមានគ្នាយើងណាអាចយល់ជួយបកស្រាយបានទេមើលទៅអរគុណ។